សូមឲ្យកំចាត់បងនៅឧបទ្រពទាំងឡាយទាំងពួងទាំងសេចក្តីអន្តរាយទាំងឡាយជាអនេកក៏ចូលឲ្យវិនាសទៅកុំបីមានតែសល់ឡើយ បាទអុជធូបម្ដងទៀតដាក់ផ្លែឈើហើយទាំងបាទនោះគឺអាចហៅបត់ហរោហោមរួមបានឲ្យចាក់បត់ហរោតិចទៅអុជច្រើនណាស់ដៃដាក់ហោមរួមទៅបាទហើយយើងហោមរួមដើម្បីជិះបាទថ្ងៃនេះជាថ្ងៃ8កើត8រដូវខែចែកដែលត្រូវនឹងឆ្នាំម្សាញ់ វត្តហោមរូង ស័កពុទ្ធសករាជ2568ដែលត្រូវនៅថ្ងៃមកទី20មេសាគ្រិស្តសករាជ2025ដោយយើងខ្ញុំដែលឈ្មោះអីវិញចែមភក្តីនិងទិដ្ឋារីទេណាហើយឈ្មោះចែមភក្តីទិដ្ឋារីយើងខ្ញុំសូមបួងសួងនឹកដល់លោកតាចាស់ស្រុកបភូមិបថោនីម្ចាស់ទឹកម្ចាស់ដីហើយក៏សូមបួងសួងដល់ទេវតារូបទេវតាកាសទេវតាភូមិទេវតាសូមយាងអញ្ជើញមកស្ថិតក្នុងទីនេះដើម្បីទទួលការសែ